បាទសូមគោរពនឹងជម្រាបសួរទៅដល់អស់លោកលោកស្រីនៅនៃកញ្ញានិងបងប្អូនទាំងអស់ដែលកំពុងតែទស្សនាវីដេអូពីឆានែលរបស់ខាងខ្ញុំបាទថ្ងៃនេះខិតថាមានការប្រែប្រួលទៅលើអាកាសធាតុដោយក្រសួងធនធានទឹកនិងអូតូនិយមបានចេញសេចក្តីជូនដំណឹងស្តីពីប្រតិបត្តិព័ត៌មាននិងការព្យាករណ៍កម្ពស់ទឹកកម្ពស់ទឹកពីនិតឃើញនៅថ្ងៃទី21ខែតុលាឆ្នាំ2023តាមបណ្ដាស្ថានីយជលសាស្ត្រទន្លេមេគង្គស្ទឹងត្រែងទឹកមានកម្ពស់ 5.3 សង់ទីម៉ែត្រទន្លេមេគង្គក្រចេះទឹកមានកម្ពស់ 56 សង់ទីម៉ែត្រធៀបនឹងមសិញ 6.3 សង់ទីម៉ែត្រចុះ 5 សង់ទីម៉ែត្រកម្រិតប្រកាសអាសន្នដល់ 1.73 សង់ទីម៉ែត្រទន្លេបាសាក់កោះខែទឹកមានកម្ពស់ 6.83 សង់ទីម៉ែត្រធៀបនឹងមសិញ 6.83 សង់ទីម៉ែត្រចុះ 4 សង់ទីម៉ែត្រកម្រិតប្រកាសអាសន្នដល់ 5.3 សង់ទីម៉ែត្រទន្លេសាបប្រក្តាមទឹកមានកម្ពស់ 7.2 សង់ទីម៉ែត្រធៀបនឹងមសិញ 7.5 សង់ទីម